ហើយពេលនេះខ្ញុំសូមជម្រាបបងប្អូនជនរួមជាតិយើងនៅក្នុងទិដ្ឋភាព2ចា៎ទិដ្ឋភាព1គឺថាតើការព្យាបាលជំងឺមហារីកនៅលើពិភពលោកហ្នឹងសប្តាហ៍នេះយើងទៅដល់ណាហើយចា៎ហើយតើយើងមានអ្វីខ្លះថ្មីដែលអាចជួយសង្គ្រោះជីវិតបងប្អូនអ្នកជំងឺមហារីកទី2តើកម្ពុជាយើងឈរនៅទីតាំងណាបាទហើយមកដល់ពេលនេះតើយើងមកដល់ទីណាហើយបាទអញ្ចឹងខ្ញុំងាកទៅទិដ្ឋភាពទី1គឺថានៅលើពិភពលោកទាំងមូលចង់ជម្រាបបងប្អូនជនរួមជាតិថាការវិវត្តផ្នែកវិទ្យាសាស្ត្រជាពិសេសហ្នឹងគឺថាវិទ្យាសាស្ត្រវេជ្ជសាស្ត្រក្នុងរយៈពេលប្រហែល10ឆ្នាំនេះគឺថាមានការវិវត្តដោយសន្ទុះមួយលឿនបំផុតហើយហួសពីការស្មានដែលសឹងថារបបកំហើញថ្មីថ្មីនៅក្នុងយុទ្ធសាស្ត្រព្យាបាលជំងឺមហារីកនឹងគឺថាមានការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃនឹងសឹងតាខុសគ្នាបាទប៉ុន្តែក្រុមអ្នកវិទ្យាសាស្ត្រទាំងអស់ក្រុមអ្នកប្រាជ្ញទាំងអស់ដែលខ្ញុំបាទផ្ទាល់ចូលរួមនៅក្នុងក្រុមស្រាវជ្រាវវិទ្យាសាស្ត្រផ្នែកជំងឺមហារីកតំណាងប្រទេសកម្ពុជានឹងគឺថាយើងបានកំណត់គ្នាគឺថាមួយឆ្នាំយើងចេញយុទ្ធសាស្ត្រជាបាថ្មីមួយយើងហៅ international guideline ហើយមួយឆ្នាំយើងចេញម្ដងមួយឆ្នាំយើងចេញម្ដងដោយយើងធ្វើការប្រជុំគ្នាចែករំលែកចំណេះដឹងដែលយើងបានធ្វើការស្រាវជ្រាវហ្នឹងគឺថាជូនគ្រូពេទ្យមហារីកទាំងអស់នៅលើពិភពលោកហើយពេលនោះទាំងខ្ញុំទាំងគេគឺថាយើងជិះកប៉ាល់ហោះទៅអាមេរិកឬមួយនៅ Chicago ឬមួយនៅ Florida ឬមួយនៅ Boston យើងទៅកន្លែងទាំងនោះគេហៅ World Cancer Congress ចា៎បាទការរកឃើញនឹងគឺថាកាលពីដើមយើងជាបានជំងឺមហារីកដោយមធ្យោបាយ3យ៉ាងគឺថាមធ្យោបាយធ្វើការវះកាត់មធ្យោបាយព្យាបាលដោយថ្នាំគីមីនិងមធ្យោបាយព្យាបាលដោយកាំរស្មីប៉ុន្តែមកដល់ថ្មីថ្មីនេះដោយសាររបកកំហើញថ្មីថ្មីដែលយើងរកឃើញម៉ូលេគុលទូចទូចអាម៉ូលេគុលនេះខ្ញុំអត់ដឹងនិយាយជាភាសាខ្មែរយើងថាម៉េចគឺជាម៉ូលេគុលជាបំណែកទូចទូចដែលនៅក្នុងកោសិកាមហារីកដែលអាបំណែកទូចទូចនោះហើយគឺជាអ្នកទទួលខុសត្រូវឲ្យជំងឺមហារីកអាចវិវត្តទៅមុខហើយនឹងអាចសម្លាប់អ្នកជំងឺបានហើយក៏គឺជាក៏ជាបំណែកដែលធ្វើឲ្យកោសិកាមហារីកនឹងនៅរស់រានមានជីវិតហើយមានជីវិតអមតៈហើយនៅក្នុងបំណែកទូចទូចនឹងវាមានផ្នែកទូចទូចរបស់វាទៀតគេហៅ receptor ហើយយើងអ្នកវិទ្យាសាស្ត្រយើងបានចាប់ដើមស្គាល់ receptor ហ្នឹងដូច្នេះយើងក៏ផលិតថ្នាំមកថ្នាំនឹងទៅបិទ receptor ពិសេសរបស់វាមួយមួយហ្នឹងដែលវាធ្វើឲ្យចុងក្រោយបំផុតកោសិកាមហារីកនោះมันអាចលូតលាស់ទៅមុខបានហើយក៏អាចស្លាប់ទៅវិញបានចា៎ហើយដល់ពេលថ្មីនេះដែលខ្ញុំខ្លួនឯងក្នុងនាមជាអ្នកស្រាវជ្រាវម្នាក់ផ្នែកជំងឺមហារីកហ្នឹងគឺថាយើងបានរកឃើញអ្នកប្រាជ្ញបានរកឃើញថាយើងអាចបង្កើតកម្មវិធីស្លាប់ឲ្យកោសិកាមហារីកកោសិកាមហារីកគេណាវាកើតចេញមកគឺថាវាអត់ចេះស្លាប់ទេចា៎បាទកោសិកាយើងធម្មតាវាស្លាប់ដល់ពេលវាអត់ចេះស្លាប់វាចេះរីលដាពេញខ្លួនយើងវាធ្វើឲ្យយើងខ្លួនយើងទាំងមូលគ្រោះណាស់ដល់ជីវិតបាទឥឡូវគេបង្កើតកម្មវិធីស្លាប់ឲ្យកោសិកាមហារីកចា៎អានោះគឺជាជោគជ័យមួយធំនៅក្នុងវិស័យវិទ្យាសាស្ត្រហើយដែលអត្រាជាសះស្បើយពីជំងឺមហារីកដែលកាលពីមុនជំងឺមហារីកខ្លះដំណាក់កាលទី4ខ្ញុំឧទាហរណ៍មហារីកសួតដំណាក់កាលទី4ណាមិនងាយអ្នកណាគេរស់លើសពី6ខែបើឥឡូវដំណាក់កាលទី4រៀលដាលពេញខ្លួនមានអ្នករស់បានដល់10ឆ្នាំអូចាបាទហើយក៏មានអ្នកខ្លះជាដោយសារអីដោយសារការរកឃើញអាម៉ូលេគុលទូចទូចហើយនឹងរកឃើញអាថ្នាំបង្កើតកម្មវិធីស្លាប់ឲ្យកោសិកាមហារីកនឹងបាទចាត្រឡប់មកប្រទេសកម្ពុជាមិញពិភពលោកត្រឡប់មកប្រទេសកម្ពុជាទៅកម្ពុជាគឺថានៅក្នុងមន្ទីរពេទ្យកាល់ម៉ែតឋានៈដឹកនាំមន្ទីរពេទ្យហើយខ្ញុំគិតថាក៏មានការយកចិត្តទុកដាក់ខ្ពស់ពីឋានៈដឹកនាំរដ្ឋាភិបាលហ
hay có đôi chưa có xuống sau khắp bị bán bán chuối xong rõp xong rũ nâng chùm rối nhỏ mà tí bạc cao mát nâng áp phí vọt bởi chạy bị chìa chẳng dương miên tăng ổ bà co thọt cho lo tùm nớp đại tùm nớp nâng như vậy tùm nớp stong đa ổn trạ triệt bà dương ổ bà co dương ở lấy dương bà hai nâng mình tí bạc sân hạ bộ rây được SGA National Cancer Center hay hay ủ hay mỗi nắng dương miên một tia bị sao để dương ai bị phía hồ à molecule tui nữa khơi nên nông cao sẽ cam hại đại chuối ao bụi nhông khủ bẹt trên nẹp sữa ba trường ngữ hai nít cái tha miên là tập hiếp đăng tha nẹp trường ngữ moharic của nẹp trường ngữ moharic pin nẹp u ti ho cam hại sụt đòn nên là sụt tay pin nẹp mẹ em hay sụt đòn từng pin nắng dương mơ rụp riêng hàng khẻ đôi khí nế, dương mơ bà phết cao xe ca đôi khí nế. Bần tay mô lê kìu tui nâng khó khí nế, ca xe ba khó khí nế, áo là tập hòa mà khó khí nế. Bạn, hãy đại dương hai tháng cứ ca xe ba, ai từ lỡ bột côn mà nế. Phở thân nam môi đòi lái, cầm rất thân nam môi bị xét đòi lái dùm hẹp cốt. Hãy việc xóm xóm tư nâng bà phết mà hì cốt, nâng à mô lê kìu tui bỏ cốt nâng. À nâng dừng khơi tha át ra chia sát sá bói càng lăng của bố mẹn tên. Nhưng chia khủng vật nấy có miên ca phá nhạc bá mẹn tên đấy. Hay nâng một tí bát càng mát dương miên à mật sửa bài nâng. Hay sắp ngay nâng dây mẹn tên tới bóng phá ôn dương nẹ cát mô hà rích đầy cót. Ban chư tích tích môn đồ bố nâng cót chanh từ chia ba nơi bà tê chất khang miên Việt Nam. Lấy khơi tới thay trởn. Hay tới Singapore, ban phụ mô em bà khai mà chân nam đó có bà rá chây nữa nóng. Có hót mà hỏi dưỡng nên mình tìm bạch càng mệt mình. Hay có ban tu lúc cao sĩ bá là ta một chỗ bài bài thầm mây nóng. Hay có miếng nạc lá, ban trâu sẵn cổ chỉ vật. Rồi xa một chỗ bài thầm mây đó bỏ dưỡng nóng. Hay nạc chứng mà cả nó đây có sợ bài chất. Hay nhóm lại nóng có xôm ọ con nạ đất nông tìm bạch đấy. Nhờ cả phát nông niêm chê khủ bạch mà nẻ. Đấy có ban phát đo ọc cả nâng một chỗ bài khổp giang áo dưỡng ai ạ phì vọt và chạy bởi chia chiếc bài cho người mà hai nâng cứ đó cầm rập sẵn đà phì phục lộn bà. Chà, đời xa tay lúc mình chào bởi đợt bàn chụp điểm chuyên nhạc của bác bài hỏi thà bài chọc bọn ní xa mẹ bà chạy gửi tế dưỡng của mình cà ri chùm rán mình chanh bởi tế chết khang tì. Vẫn tay bởi xin chỉ dưỡng thưa ca priếp thiệp thà ta xong phì rạc ca pra bà rì khá phà dưỡng thà ta sát nước nông cầm rập nào bởi xin chỉ dưỡng priếp thiệp tư ở tế chết khang thà ta dưỡng nâng ba nâng chất đo kế rư mùi con nước nông cầm rập nào mùi. Nhưng lại nếu như xong thay một ẩm nọ con nếu như xong bẩm phơi xong phải đạp phát ca xe bán cho người mà hai sắp ngay nếu cái thang nơi mình tìm phát ca máy dương có xuống sau khắp bị bán rồi thắp bị bán nếu mình tìm phát ca máy nếu cái thang dương còn bông tái riêng trăm đồng nái ca mà chạm mình đồ chết chia ba cho người mà hai chẳng á hay mà chạm mình đồ chết nếu cứ thang dương bán bẩm phẹt ổ bà kho phát ca tổng nớp trong khỏi bẩm phát đại miên nên lơ bị phập lộ. Hai đứa bên dương vậy thay chắc, bùi dương tinh ở bậc con nên cho năm pi pon đập vào mũi. Bỏ mà thắt đôi nơi bờ tê chất khang dương nhưng mà vậy cho mua. Và có tinh tăng vì cho năm pi pon, rồi có tinh tăng vì cho năm pi pon phải ám. Việc đại tổng nợ đôi ở dương tinh cho năm pi pon đập vào mũi. Bạn những dương tinh nên cho năm pi pon đập vào mũi. Cứ chia một đai mà sân chia ba đời cam đã xem tổng nợ phát lấy nên lơ bị phập lộ nắng. Hay ổ bà co một tí bí sao có dương tinh nơi chân nằm thầm ấy chẳng ảnh nâng có viết tùm nớp đại nhầm dễ tha dương sẵn đoàn viết bộ lộn nâng kì chẳng hay mùi nâng kì tha à cáp xịa ba dương đòi cam lạc mấy dương tốt đo sẵn đoàn cầm bú lây thân thiên mà nô dương miền hay đấy bằng chẳng bùi dương miền miền đầy cu ổn trả chết nơi nông nâng kì tha miền bà ráng miền Australia miền xã rô đàm rách hay để chưa bị xét dương miền phân hệ nghe tham ở Pol Pạc Mà Nô ổn trả chết để dương hai IAEA International Atomic Energy Agency để chui và đọc đạo thôn thêm một nút chui support play bà chạy cái tay hào dương để thơ ôi dương nước stục lãng tự đo miền hai dương miền thôn thêm một nút cầm rật ổn trả chết hay hay dương miền ổn trả tùm nớp miền hưởng ấy đại dương ớt ai thơ bán trên stong đá ổn trả chết bán nhưng vậy mình tên đấy cứ tha nông dạp bê clay môi khẳng mộc nhưng cách tha dạng dũ bây cho năm cho dương nâng thơ cạp sắp sái bí
ลัตพอลการเงียได้ยกบ้านแสเฉียวนั่นนองมันตีคือแปดการไม้นั่นก็โดยเฉพาะนั่นนองปฏิกรรมปัจเจเยอะในขนมในขนมแจ๊สนาวัดได้แปดตุ่มเนิบนั่งหลับใบจึงเกินในเลือไปพบโลกให้ไปนั่งยืนหนึ่งเคยท่าพระชั่วโมงหนึ่งโลโก้มันตีแปดยืนนั่งเล็กในเลือแจ๊สนาวัดได้จ้ะเจ้าปิดเซมินแตนในขยมวันจับอารมณ์ให้จังเคยยันนะจังเคยติดตะเพียบรวมกับโดยเจี๊ยเครื่องปาริคาได้ลงประจำดัดบานจำเรียบจูนผลไทยเยอะบานนอมโจในปัจจัยวิจัยจังกรายมินแตนยังเกิดเลยการจำนายของการเชื่อบาลเวงผลไทยไปคลาดตัวรุ่นตัวสนิทกับจนกับตัวสนากรรมทีนี้ให้กันทั้งอุปกรณ์ตุ่มเนบปาริคาตุ่มเนบจังบาจิการเชื่อบาลนั่งกดทลายหรือมวยก็อย่างนั้นสำหรับการเชื่อบาลนั่งตั้งมินตุ่มห้องเข้าพลายขณีปีมลกับรัตนาได้ให้เบอร์เซนจียังทุกการเปรียบเทียบท่าตาสำหรับการจำนายของการเชื่อบาลแบบเปรียบเทียบแต่ละการเชื่อบาลแบบธรรมดามันจำใบปลายอุปกรณ์ตุ่มเนบนั่งตาเขาเคลียร์อย่างนั้นได้ยังกับพัตเตอร์ยังยังไป cost and effective treatment ใช่ไหมหรือคะการจำนายนั่งประสบเพียบในการเชื่อบาลจ้ะដោយអត់តន់យាយមកស្ថានភាពប្រទេសកម្ពុជាយើងនឹងក្នុងមន្ទីរពេទ្យកាលម៉ែខ្ញុំសូមនិយាយជារួមនៅលើពិភពលោកគឺថាការចំណាយសុខភាពនៅលើពិភពលោកនោះប្រទេសណាក៏ស្រេចចាចដែរចាថ្លៃហើយបងប្អូនយើងខ្លះប្រហែលជាអត់បានដឹងប៉ុន្តែខ្ញុំចូលរួម World Cancer Congress នៅអាមេរិកប្រទេសអាមេរិកប្រជាជនអាមេរិកស្រេចថាគាត់និយាយជាភាសាអង់គ្លេសគាត់ថាHealthcare cost now is not affordable. មានន័យថាតម្លៃសេវាសុខភាពនៅប្រទេសអាមេរិកលើថ្លៃពេកគេលែងអាចទទួលយកបានជាជនអាមេរិកចាស់សំបីទិញថ្នាំមានបងប្អូនជនជាតិអាមេរិកកាំងខ្លះសុខចិត្តឆ្លងដែនពីអាមេរិកទៅទិញនៅកាណាដាថោកជាងបាទអញ្ចឹងហេតុអីពួកអីនៅអាមេរិកគេថាអភិវឌ្ឍបច្ចេកវិទ្យាតទៅពេលបច្ចេកវិទ្យាកាន់តែខ្ពស់អាតម្លៃនឹងកាន់តែកើនឡើងមានន័យថា quality always come with a cost ចា៎បាទចេះសួរថាមន្ទីរពេទ្យកាលម៉ែតនៅប្រទេសកម្ពុជាមកខ្ញុំគិតថាបងប្អូនយើងខ្លះប្រហែលជាអត់បានដឹងអញ្ចឹងខ្ញុំឆ្លៀតនិយាយរឿងហ្នឹងមកនិយាយមែនតើបើឲ្យបងប្អូនយើងចេញលុយថ្លៃជាបាលខ្លួនឯងហ្មងណាចា៎ខ្ញុំគិតថានៅស្រុកខ្មែរហ្នឹងគ្មានអ្នកណាមានលុយមើលថ្លៃណាថ្លៃខ្លាំងបាទថ្លៃណាបើហេតុអីយើងអាចនៅធ្វើការជាបាលបានមកពីរដ្ឋាភិបាលយើងអ្នកចេញលុយជំនួសមកផ្នែកធំហ្នឹង government subsidy ហ្នឹងអូចាចង់និយាយអញ្ចឹងបាទហើយនៅក្នុងមន្ទីរពេទ្យនិយាយដライនៅក្នុងមន្ទីរពេទ្យកាលម៉ែនៅក្នុងមន្ទីរពេទ្យកាលម៉ែបងប្អូនសួរខ្ញុំធ្វើពេទ្យដូចគ្នាហ្នឹងសួរថាពេទ្យកាលម៉ែពេទ្យរដ្ឋឬក៏ពេទ្យឯកជនអញ្ចឹងមន្ទីរពេទ្យកាលម៉ែគឺជាមន្ទីរពេទ្យរដ្ឋហើយដែលនៅក្នុងហ្នឹងអ្នកដែលធ្វើការនៅក្នុងមន្ទីរពេទ្យហ្នឹងគេថាប្រព័ន្ធរបស់មន្ទីរពេទ្យគេបង់សេវាទៅតាមការកំណត់របស់ក្រសួងសុខាភិបាលរបស់រដ្ឋាភិបាលបើយើងសួរថាអាការបង់ហ្នឹងបង់ថ្លៃសេវាហ្នឹងវាឆ្លើយតបទៅនឹងការចំណាយពិតរបស់មន្ទីរពេទ្យទេអត់ដែរទេបង់នោះដែលខ្ញុំនិយាយខាងដើមថាគ្មានអ្នកណាមានលុយបង់ហ្នឹងអត់ទេបើរដ្ឋាភិបាលអ្នកចេញអញ្ចឹងណាបើជាងសួរថាចុះអត់មានលុយធ្វើម៉េចចា៎ប៉ែតរត់ហ្នឹងប៉ែតហ្នឹងប៉ែតបោះរដ្ឋាភិបាលហ្នឹងខ្ញុំជាបុគ្គលិករដ្ឋាភិបាលខ្ញុំជាកូនខ្មែរម្នាក់ខ្ញុំក៏ចង់ជួយបងប្អូនខ្មែរដែរអ្នកដែលអត់មានលទ្ធភាពហ្នឹងណាយើងជាបាលរាល់ថ្ងៃហ្នឹងទីប៉ែតកាលម៉ែតមើលរាល់ថ្ងៃហ្នឹងបាទអ្នកអត់មានលុយក៏បានទទួលការព្យាបាលប្រកបដោយគុណភាពអ្នកដែលមានលទ្ធភាពក៏បានទទួលការព្យាបាលប្រកបដោយគុណភាពអ្នកដែលមានលទ្ធភាពតិចក៏បានទទួលការជាបាលប្រកបដោយគុណភាពដូចគ្នារឿងរឿងដែលតាមមួយគឺថាអ្នកមានលទ្ធភាពគាត់ជួយបងសេវាមន្ទីរពេទ្យតាមលទ្ធភាពគាត់អ្នកដែលអត់គាត់គ្រាន់តែប្រាប់ពេទ្យថាគាត់អត់មានលទ្ធភាពហើយមន្ទីរពេទ្យដោះស្រាយខ្ញុំឃើញប្រធានទីពេទ្យខ្ញុំសញ្ញេឲ្យគេអត់បងលុយនឹងមួយថ្ងៃឡងទាំងកណុកនឹងបាទហើយពួកខ្ញុំនេះក៏សប្បាយចិត្តដែរដោយសារអីដោយសាររដ្ឋាភិបាលបានជួយដោយសារថ្នាក់ដឹកនាំមន្ទីរពេទ្យបានជួយយ៉ាងសកម្មអញ្ចឹងយើងនិយាយក៏ប៉ាត់យើងក៏អណិតបងប្អូនយើងអ្នកដែលមានលទ្ធភាពតិចដែរបងខ្ញុំសប្បាយចិត្តដែលបាននាំយកបច្ចេកវិទ្យាទំនើបយកមកជួយបងប្អូនជនរួមជាតិខ្លួនឯងចា
ចឹងសង្ឃឹមថាសម្រាប់ទូរទស្សនិកជនជាពិសេសបងប្អូនប្រជាពលរដ្ឋដែលលោកកំពុងតែមានបញ្ហាជំងឺនេះហើយមានការប្រួយបារម្ភថាអត្ថវិការមកព្យាបាលឬមួយក៏មានការប្រួយបារម្ភដោយសារតែគាត់ដឹកឮនៅពីចចាមរាមមួយចំនួនតូចណាចានៅពេលលោកវិចិត្របណ្ឌិតបានជម្រាបជូនយ៉ាងក្បោះក្បាយហើយហើយសម្រាប់ការព្យាបាលទៀតសោតក៏លោកវិចិត្របណ្ឌិតបានជម្រាបជូនហើយថាអ្នកដែលមានក៏អាចទៅព្យាបាលបានអ្នកដែលអត់ក៏បានដែរចាសំខាន់អ្វីដែលសំខាន់គឺលោកវិចិត្របណ្ឌិតចង់ចូលរួមក្នុងការព្យាបាលក៏ដូចជាជួយទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាចាជាឆ្ងាយពីប្រភេទជំងឺនេះដោយសារតែយើងបានខិតខំប្រឹងប្រែងក្នុងការនាំនៅបរិការទំនើបទំនើបបច្ចេកវិទ្យាចុងក្រោយមកកាន់មន្ទីរពេទ្យកាឡាម៉ែតចាជាចុងក្រោយដោយសារតែពេលវេលាយើងខ្លីក៏សូមអរគុណទៅដល់លោកវិចិត្របណ្ឌិតដែលបានចំណាយពេលវេលាមកមានញឹកចាជាមួយនឹងការងារក៏ដូចជាការព្យាបាលចាចូលរួមនៅក្នុងកម្មវិធីក៏ដូចជាចែករំលែកនៅចាបច្ចេកវិទ្យាក្នុងការព្យាបាលបែបថ្មីទំនើបនេះចាជាចុងក្រោយសូមលោកវិចិត្របណ្ឌិតចាបង្ហាញអសាខ្លីបន្តិចទៅចាសូមជម្រាបបាទជាចុងក្រោយបំផុតនឹងគឺថាខ្ញុំបាទក្នុងនាមជាកូនខ្មែរម្នាក់នឹងជាគ្រូពេទ្យម្នាក់នឹងគឺថាសូមជម្រាបជូនបងប្អូនជនរួមចិត្តថាយើងខ្ញុំនៅទីនេះនៅមន្ទីរពេទ្យកាឡាម៉ែតនឹងគឺថាយើងត្រៀមខ្លួនជានិច្ចដើម្បីចូលរួមជួយដោះស្រាយបញ្ហាសុខភាពជាពិសេសខ្ញុំជាគ្រូពេទ្យមកហើយនឹងគឺថាអត់ធៀមខ្លួនជួយព្យាបាលបងប្អូននិងក្រុមគ្រួសារបងប្អូនដែលកើតជំងឺមហាយនឹងគឺថាដោយយកចិត្តទុកដាក់បំផុតហើយនឹងដោយមនសិការជាកូនខ្មែរដែលស្រឡាញ់ប្រទេសជាតិនិងជាតិសាសន៍ខ្លួនឯងនេះខ្ញុំនឹងប្រឹងប្រែងអស់លទ្ធភាពដែលខ្ញុំមានជួយបងប្អូនចាចាអរគុណច្រើនលោកវិចិត្របណ្ឌិតចាអរគុណជាថ្មីចាអរគុណជម្រាបលា